បាកាបានប្រាប់សារព័ត៌មានអេស្ប៉ាញម៉ាកាថាកាលខ្ញុំអាយុ20ឆ្នាំខ្ញុំធ្វើការជាជំនួយការអ្នកបើកឡានក្រុងឬព្រូឡានជីវភាពមិនស្រួលទេខ្ញុំត្រូវប្រមូលសម្បត្តិនៅលើឡានក្រុងខ្ញុំប្រឹងធ្វើការព្រោះឪពុកម្ដាយក្រណាស់ We Active ជីវិតកាន់តែរីករាយកាន់តែរស់រវើកកាឡុសបាកាជាកីឡាករបាល់ទាត់ដ៏ល្បីមួយរូបរបស់កូឡុំប៊ីធ្លាប់លេងនៅសេវីយ៉ានិងអេស៊ីមីឡានហើយបច្ចុប្បន្នលេងក្នុងក្រុមស្រុកកំណើតអាត់លេតិកូជូនីយ៉ាយ៉ាងណាមុនខ្លាយជាកីឡាករជោគជ័យមួយរូបរឿងរ៉ាវជីវិតរបស់គេក៏អាចផលិតជាខ្សែភាពយន្តបានដែរទស្សនិកជនបាល់ទាត់ជាច្រើនប្រហែលបានដឹងពីអាជីពកីឡារបស់គេប៉ុន្តែមានមនុស្សតិចណាស់ដឹងពីជីវិតផ្ទាល់ខ្លួនដ៏លំបាកបាកាបានប្រាប់សារព័ត៌មានអេស្ប៉ាញម៉ាកាថាកាលខ្ញុំអាយុ20ឆ្នាំខ្ញុំធ្វើការជាជំនួយការអ្នកបើកឡានក្រុងឬព្រូឡានជីវភាពមិនស្រួលទេខ្ញុំត្រូវប្រមូលសម្បត្តិនៅលើឡានក្រុងខ្ញុំប្រឹងធ្វើការព្រោះឪពុកម្ដាយក្រណាស់ពេលនោះខ្ញុំក៏មិនទាន់បានចូលលេងក្នុងក្រុមណាដែរប៉ុន្តែនៅឆ្នាំនោះខ្ញុំបានធ្វើតេស្តនៅជូនីយ៉ាដឺបារាគីឡាហើយសូមអរគុណព្រះជាម្ចាស់ដែលពួកគេបានជ្រើសរើសខ្ញុំទោះយ៉ាងណាក្តីពេលនោះគេលេងនៅលីគកម្រិតទៀតនៅឡើយហើយទាល់តែដល់ឆ្នាំ2009នៅវ័យ23ឆ្នាំទើបគេបានឈានដល់លីគអាជីពគេថាធ្វើជាមនុស្សត្រូវចេះលើកខ្លួនឯងមិនត្រូវបណ្តោយឲ្យលីគលងទេកាឡុសបាកាដែលនឹងឈានដល់វ័យ38ឆ្នាំក្នុងខែកញ្ញាឆ្នាំ2024បានចាប់ផ្ដើមលេងក្នុងក្រុមអាជីពគឺ Atletico Junior ក្នុងឆ្នាំ2007និងបានផ្លាស់ទៅអឺរ៉ុបលើកដំបូងក្នុងឆ្នាំ2011ដែលរូគេបានចូលរួមក្រុមក្លឹបរុសនៃប្រទេសបែលហ្សិកគេបានចូលរួមជាមួយសេវីយ៉ានៅក្របខ័ណ្ឌកំពូលអេស្ប៉ាញក្នុងឆ្នាំ2013ដល់2015រួមចំណែកឈ្នះ Europa League ពីរដូវកាលជាប់គ្នាពីឆ្នាំ2015ដល់2018ខ្សែប្រយុទ្ធជម្រើសជាតិកូឡុំប៊ីបានផ្ទេទៅ AC Milan និងឈ្នះពាន Super Coppa Italy មួយលើកចន្លោះនោះពោលគឺរដូវកាល2017-2018គេបានផ្ទេទៅ Villarreal លើលក្ខខណ្ឌខ្ចីមុនផ្ទេផ្ដាច់នៅរដូវកាលបន្ទាប់រហូតដល់ឆ្នាំ2021-2022ក៏បានផ្លាស់ទៅ Granada ពីរដូវកាល2022ដល់បច្ចុប្បន្នគេបាននឹងកំពុងលេងនៅក្លឹបស្រុកកំណើតគឺ Atletico Junior ចំណែកជម្រើសជាតិវិញបាកាជាប់ពីឆ្នាំ2010ដល់2018លេងបាន52ប្រកួតនិងរកបាន16គ្រាប់ We Active ជីវិតកាន់តែរីករាយកាន់តែរស់រវើកAMI Sport ដើម្បីកីឡា